OK បងប្អូននេះ Sound King Atos 1200បងប្អូន Sound King Atos 1200នេះជាប្រភេទ ampli digital បងប្អូន ampli នេះធំហ่ะហើយសំឡេងគឺបុកធ្ងន់ខ្លាំងមែនទែនបងប្អូនខ្ញុំមាន volume sub ហើយនេះ volume សំឡេងសម្រាប់ model នេះគឺ ampli digital បងប្អូនចុចមួយសេរីមួយល្អមែនទែនបងប្អូនល្អខ្លាំងមែនទែនសម្រាប់ Sound King របស់ចក្រភពអង់គ្លេសនេះSound King Atos 1200នេះស្អាតជាប្រភេទ subwoofer 3តាក់ប្រើភ្លើងបងប្អូនហើយ high វា column វាយើងចង់ដាក់មួយជាន់ក៏បានពីរជាន់ក៏បានដែរនោះមួយជាន់ទៀតហើយតម្លៃគឺ750ដុល្លារបងបងចង់បានអាចរកជាវបាននៅហាងហុកលីងឆេងក៏ដូចជា HRC Sound តែមានទីតាំងនៅភ្នំពេញក្បែរប៉ុស្តិ៍អាស៊ីអាគ្នេយ៍ជាប់នឹងសាកលវិទ្យាល័យកម្ពុជានៅតាមបណ្ដោយផ្លូវណព្រីបងប្អូនតម្លៃគឺ750ដុល្លារសម្រាប់ Sound King Atos 1200របស់ចក្រភពអង់គ្លេសបងប្អូនសំឡេងឮធ្ងន់ងំល្អខ្លាំងមែនទែនសម្រាប់ Sound King Atos 1200នេះបងប្អូនធានាជូនបងប្អូនសំឡេងល្អច្រៀងប្រុសបងប្អូនអែមែនទែនសំឡេងគឺធ្ងន់ខ្លាំងមែនទែនជាប្រភេទ sub ប្រើភ្លើងបងប្អូនដឹងស្រាប់ហើយ bass ដែលប្រើភ្លើងគឺជា bass ដែលធ្ងន់ខ្លាំងសំឡេងគឺអែមែនទែនសម្រាប់ model នេះបងប្អូនរូបរាងក៏ស្អាតគុណភាពល្អប្រើធន់OK ឥឡូវខ្ញុំសូមបញ្ចប់ការ live វីដេអូប៉ុណ្ណឹងសិនអរគុណច្រើនសម្រាប់បងប្អូនចូលមើលទាំងអស់គ្នាសូមជូនពរហេងហេងសុខភាពល្អ OK bye bye.